mình sẽ ca cho mỗi nâng ở nhà thố hơi mình đắp đề ca xâm rách ở bọt là ca mà bạn này thật quạt sang sang xâm năng bỏng biên chứ bắp hơi ọt đắp là thằng ơ và ọt ắt nó vọt tam bình chi bọt là ca ọt đắp ca này nó ở bọt ở nhà thố sang cắt khăn cái đôi chi chùm niên sâu dọa đầy và bục cố lên đi chia mình tray mà rút đại phở hớn an tu nền ti chia phở thiên mình ti sắp khá bị bá khát bề bên gọt miền lối gọt miền nằm nai gọt miền kêu ế sạc dù bẹp bình luôn còn tay gọt ất cửa bạc xua thà ta kêu ế sạc dù gọt đại bẹp bình luôn nộ gọt ban máu đôi được biếp na ba tổng vơ bộ cơ thuê cao ất cửa bạc thôi cao ở cục cho bạc tài pẹt kêu ế sạ dục bình luôn tam rụp thọ đại máu nè ta ban nào đòi được biết nè bà luôn nơi không sằng cung muối luôn chia được thiên mình tí nơi không sát ban sọc khai bị ba phong ắt cục cho bạc ắt cục nhà thô thằng ơ ắt hạ ca cho mỗi kế xong bây giờ là nghịch mạnh đi nhà thô cho tới ham khót nè cầm đặt hai cho tới nó vót ham khót ắt đạp kế thiệt bà ắt đạp kế thiệt nè nè cái đạp cha chứ ba mong mà cha pe mân dạ cả ắt dạ cả còn sloi tha rương nơi tờ la ca còn sắp ta tờ la ca đi à lâu mà sắp tờ la ca cái chân đi ca ai chụp sang xong nè đây ca để xa ca pia nè kể ban bình chia bằng cốt bình chia nè nè nhầm an đây sẽ đáp nè để ca để sa ca pia cứ sầm rách ham khoát côn bằng nó xem qua nhiệt đất hết pro hỏi dụ sai sầm ram cho chuyện máy mình ao thôi ca sang sáng thôi ca xem xem nửa lơ đây lâu lên rồi đập pin xuống play lịch mỗi crom ti bằng pearl phun bằng chốt sang cắt này rốt khăn cho bàn pearl đi bằng bánh chia bằng đỏ sần nè cứ chia xích đây sầm rách bao tờ là ca nhé nè cứ chia sạch đây sầm rách bao tờ là ca sạch đây sầm rách bao tờ là ca năng hai cứ miên cái nạn cam ca chấm rô cho ăn vật miên áp bị ba khăn tầm nang là ba khăn cứ ba khăn rong miên ati cá bli miên con rìa bột hát miên cài lấy ăn rạ vị say bọc khăn miên sma chất trong ra sang cát miên mê phùng nè kể cho ăn vật đam bay ở á sang song nè á tăng pì ngày ti đập buôn khai bị na cho năm pipon đâm bay bà mà khai chưa muốn khai bay rồi tại chúa ni ớt đáp nơi tại bờ hơn nơi tại bẩm biên sang song sầm nâng đòi khó chấp áp do chúa nã đặng non ni do chúa nã đặng non nu nè đa cẩm riêng mà nhà thơ mù thàn đầm bay ở bất băng nơi tầng vừa là mơ chấp áp rồi bỏ kì mơ chấp áp rồi bỏ kì à lấy ni riêng là mơ chấp áp cứ bật chống này là ngóng nơi pê đai dương ri côn ẩm pơ là mơ chấp áp rồi bỏ qua sang song sầm nâng ớt chấp áp ni quật rung trong mà và mây ở thao bác quát ai màu liệp bò khá nhóm chê khá nhóm bà mạt khá nhóm sất tạc khá nhóm nâng trông có bọt chết trông xong ràng si trông sẵn cửa chết hay và nặng nâng trông mà đánh bắt để vọt bò nè hay miên là bà ôn môi lụa tu sạp nó kê tha hai khá nhóm nâng sất tạc ạch kai lụa tu sạp nó lại lướng á chứ mua ở đây ấy này nhằm thọt tục này chả mơ sẵn hai khá nhóm sất tạc ạch kai chê khá nhóm nè sạch đặc nhóm nó bấm pull sang cung xua tha nhóm con đẹp sai po làm miên bất âm pi bất ca đại ca lan nè ta nhóm bấm pull sang cung cái này na lục bia nè lục bia hơi cầm nát hai phần chung cái lon mau ấy nó còn đại sẽ đáp thế này nó cái đại cha này lục xe sạch đặc cung thở bom ôn có đái này sang sang đi có thà có ớt miền tổng nô đây còn hạt miền tổng nô nâng bạc để sai mân tập tua qua ăn và chôm nâng chạy tranh môn ăn và chôm tây ban mình chọc thôi nhé cốt ớt cỏ rúp ở nhà thơ cốt giờ chăm cứ tha mà nuôi chơi mong à chơi đúng không ớt cỏ rúp ở nhà được không ba ớt cỏ rúp ở nhà được không ăn luôn chia mình trầy nè chẳng sản ông po ai giờ đâm mom bình hến ba xôm cỏ rúp lục phú chuối mơ mình trầy cào mà bát lục phú phong nè phú cua ta chuối nai nôm ọc rôm
ប្រធានមន្ត្រីសុខាភិបាលខេត្តព្រៃវែងឲ្យស្គាល់ច្បាប់ទម្លាប់នៅក្នុងសង្គមរស់នៅក្នុងសង្គមគ្រប់ច្បាប់របស់សង្គមណាសាងសង់ផ្ទះគេមិនហាមទេសុំច្បាប់ទៅទៅនិយាយជាមួយអ្នកជាប់ព្រំពាក់ព័ន្ធទៅគេឲ្យនាំគ្នាធ្វើទៅវាគ្មានបញ្ហាទេណាអាងឯងអាងលិខិតរបស់សាលាក្រុងមកសិលឹកតែសាលាក្រុងគេឲ្យធ្វើតាមលំនាំដើមលំនាំដើមគឺកំលៀតពីចំហៀងនេះផ្ទះឈើមុននឹងគេរុះចោលផ្ទះឈើនេះធ្វើថ្មីគឺកំលៀតពីផ្ទះឈើនេះមកអញ្ចឹងភាគីឲ្យដេញម្ខាងទៀតនេះគឺប្រវែង1ម៉ែត្រឥឡូវនេះគាត់មានធ្វើទុក1ម៉ែត្រដូចដើមណានៅក្នុងលិខិតគាត់សុំទៅសាលាក្រុងគាត់ថាសុំធ្វើតាមលំនាំដើមនេះផ្ទះឈើគេមុនហើយនេះលបងព្រំភាគីម្ខាងទៀតឥឡូវនេះគាត់យកទៅធ្វើនៅសល់តែ3ទឹកហ្នឹងបានន័យថាគាត់ទាញយកមក7ទឹកទៀតទាញមក7ទឹកទៀតណាអាហ្នឹងវាចំហៀងដល់ទៅពេលពីក្រោយនេះគឺជាផ្ទះឈើផ្ទះឈើតាមលំនាំដើមពីមុនគឺផ្ទះឈើហ្នឹងវាត្រូវឃ្លាត1ម៉ែត្រ2ទឹក2លបងដីប្រជាពលរដ្ឋនេះណាឥឡូវហ្នឹងគាត់ធ្វើនៅសល់តែ3ទឹកទេគាត់សល់តែ3ទឹកទេណាសល់តែ3ទឹកទេអញ្ចឹងយើងសួរគាត់ថាតើគាត់គ្រប់ទៅតាមអ្វីដែលជាការណែនាំរបស់អាជ្ញាធរទេអត់គ្រប់ទាំងអស់អត់គ្រប់ទាំងអស់អញ្ចឹងនៅពេលដែលខ្ញុំទៅរិះគន់តិទៀនគេថាខ្ញុំនឹងបំពុលសង្គមគេដៀលខ្ញុំនឹងសត្វតាអាឆ្កែគេដៀលខ្ញុំនឹងសត្វតាអេស៊ីឈ្នួលគេឲ្យលុយប្រមាណប្រឹងមកផ្សាយបំពុលសង្គមណាទៅជាខ្ញុំនេះបំពុលសង្គមអូខេថាអីថាចោះមហាជនគេចេះវិនិច្ឆ័យហើយណានេះគឺជាលិខិតរបស់មន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងសូយោដីរាជនីភ្នំពេញណាគេចេញថ្ងៃ12មករាឲ្យឃាត់សំណង់ហ្នឹងគឺជាសំណង់ខុសច្បាប់ណានេះលក្ខណៈខុសឆ្គងនៃសំណង់នេះគឺម្ចាស់ផ្ទះបានកំពុងសាងសង់ផ្ទះលយចូលលើចំណីផ្លូវជាតិលេខ1ដោយពុំមានលិខិតអនុញ្ញាតឲ្យសាងសង់និងមានបណ្ដឹងពីអ្នកជិតខាងឃើញទេពាក្យថាលិខិតអនុញ្ញាតឲ្យសាងសង់គឺជាច្បាប់ហើយគាត់ទៅយកកដាស់អរិញរបស់សាលាក្រុងមកសិលឹកដើរខមមិនដើរខមមិនប្រាប់គេថាអានោះគឺជាច្បាប់ខ្ញុំបានប្រាប់ហើយថាអស់លោករៀនសិតដុកទ័រណាសិតតពេទ្យអញ្ចឹងកុំយកអានោះយកមកធ្វើជាច្បាប់អានោះមិនមែនជាច្បាប់ទេគ្រាន់តែជាលិខិតឯកភាពជាគោលការណ៍តែឲ្យមកសហការជាមួយនឹងអាជ្ញាធរខណ្ឌហើយអាជ្ញាធរពាក់ព័ន្ធរួមទាំងអដែងប្រជាពលរដ្ឋជិតខាងដើម្បីដំណើរការសាងសង់តែគាត់អត់គ្រប់ទេនេះគាត់អាងលិខិតរបស់នេះសញ្ញារបស់ឯកឧត្តមអាបាខេតអឺអាបារីនេះណាយកអាលិខិតមកច្បាប់ហ្នឹងនេះគឺជាលិខិតរបស់សាលារាជនីភ្នំពេញតែគេអត់ចេញច្បាប់ឲ្យទេលិខិតនេះគេឯកភាពប៉ុន្តែគេអត់ចេញច្បាប់ឲ្យទេណានេះគឺជាជំនាញផ្នែកសំណង់លោកសរិនវណ្ណានេះគឺគាត់ប្រធានមន្ត្រីគាត់ធ្វើត្រឹមត្រូវតាមរបស់គាត់ណាគាត់ធ្វើត្រឹមត្រូវហើយសំបីតែពេលគាត់ទៅប្រជុំចូលរួមប្រជុំមានទាំងមេធាវីមានទាំងអីផងសំបីតែមេធាវីអីហ្នឹងក៏បាននេះដែរនេះគាត់ដាក់នេះមតិលោករ៉េងអៀនសំអាតមេធាវីតំណាងឲ្យលោកសេងបញ្ញរិទ្ធណាគាត់ថាបើតាមការសាងសង់របស់លោកសេងបញ្ញរិទ្ធពិនិត្យឃើញថាបានថយកម្លាតពីរបង1ម៉ែត្រ3ទឹករួចទៅហើយណានេះមេធាវីមតិលោកសេងបញ្ញរិទ្ធចង់មិនដឹងខ្ញុំសុកចិត្តថយកម្លាតពីរបងព្រំទាំង3ជ្រុងថែមកន្លះម៉ែត្រដើម្បីបញ្ចប់ដំណោះតែជាក់ស្ដែងគាត់មានថយណាគាត់ថយទេគាត់តសេនឹងដៃគាត់ជន់នឹងជើងបាទរួចហើយគាត់ចេះតែមកឲ្យគ្នាគាត់ចូលមកព្រុសចូលមកជេរខ្ញុំសិតតែខ្ញុំនឹងស៊ីឈ្នួលគេណាផែងវណ្ណអត់យករឿងសង្គមយកមកធ្វើអាជីវកម្មហើយអត់យករឿងទុកសោករបស់ប្រជាពលរដ្ឋមកធ្វើអាជីវកម្មទេផែងវណ្ណមានជីវភាពធូរធារមានផ្ទះនៅណានោះមានឡានកាចាស់នោះជិះមួយដែរនោះឡានកាចាស់បាទឡាននោះនោះមានឡានឡង់សឺកាចាស់នោះមួយគ្រាន់ជិះដែរណាហើយមានផ្ទះនោះប្រហែលម៉ែត្រដឹងដែរណាហើយលុយក៏មានចាយដែរណាអត់ថោកទៀតរឿងអាក្រក់ដែលឲ្យគេឌីលជេរប៉ះពាល់ដល់កិត្តិយសគេឈ្មោះទេណាឈ្មោះទេអញ្ចឹងសូមកុំលៀបពណ៌ណាហើយស្អីអ្នកលក់ទូរស័ព្ទម្នាក់នៅកន្លែង
ស្រុកស្អីនៅអ្នកលឿងឲ្យខ្ញុំប្រយ័ត្នខ្លួនគេគម្រាមខ្ញុំឲ្យខ្ញុំប្រយ័ត្នខ្លួនបាទហើយមានគេតេមកប្រាប់ថាពួកនេះប្រើកំភ្លើងមានកំភ្លើងប្រើតែខ្ញុំមិនជឿទេទោះបីមានអីមានទៅខ្ញុំផែងវណ្ណៈនេះអត់មានអាញើតព្រឺសបល់មកពួកអស់នោះទេពីព្រោះខ្ញុំធ្វើប៉ូលីស A3អ្នកច្បាំងនៅក្នុងសមរភូមិឆ្អែតហើយខ្ញុំអត់មានទៅព្រឺសបល់មួយពួកអាឈ្មោះពួកអាមន្ត្រីមកក្រោយអស់នេះទេខ្ញុំអត់មានទៅឈឺក្បាលមួយពួកវាទេបាទបើខ្ញុំខ្លាចញើតពួកវាខ្ញុំអត់មានប្រឈមមុខតទល់ដោយចំចំអញ្ចឹងទេណាខ្ញុំអត់មានញើតទេអញ្ចឹងរឿងវាចោតថាខ្ញុំនឹងស្អីជន់ក្បត់ជាតិបដិវត្តពណ៌ខ្ញុំនឹងបកសង្គ្រោះជាតិណាសង្គ្រោះតាម៉ែវាទៅមានតែពួកវានឹងឯងនៅសង្គ្រោះជាតិបានវាដឹងថាខ្ញុំនៅក្នុងដែរណាបើតើវានៅក្នុងសង្គ្រោះជាតិបានវាដឹងថាខ្ញុំនៅសង្គ្រោះជាតិណាអានេះហើយចរិតពួកអាមន្ត្រីថោកទាបធ្វើខុសអត់ទទួលស្គាល់កំហុសរួចហើយប្រឹងមកចេញបិទបាំងនៅអំពើអាក្រក់របស់ខ្លួនណាធ្វើអាក្រក់របស់ខ្លួនអញ្ចឹងខ្ញុំសំណូមពរឲ្យឯកឧត្តមមកមុនហេងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលសូមឯកឧត្តមមេត្តាណែនាំប្រធានមន្ត្រីសុខាភិបាលខេត្តព្រៃវែងផងណាកុំឲ្យយកកិត្តិយសប្រធានមន្ត្រីសុខាភិបាលមករូបដើរប្រព្រឹត្តបទល្មើសនឹងច្បាប់របស់ជាតិធ្វើឲ្យគេរិះគន់ទៅដល់ក្រសួងសុខាភិបាលណាឥឡូវរឿងនេះទាញដល់ក្រសួងសុខាភិបាលរឿងបុគ្គលក៏ប៉ុន្តែដោយសារបុគ្គលនឹងមានតួនាទីធំនៅក្នុងស្ថាប័នសុខាភិបាលអញ្ចឹងសូមឯកឧត្តមមកបុនហេងមេត្តាពិចារណាមើលអំពីទង្វើល្មើសច្បាប់របស់បុគ្គលសេងបញ្ញរិទ្ធណាដែលកំពុងតែសាងសង់សំណង់ដោយគ្មានច្បាប់ហើយល្ងាចមិញនេះអាជ្ញាធរចុះទៅហាមឃាត់អញ្ញាធរចុះតាមគាត់គាត់អត់ស្ដាប់អញ្ញាធរទេគាត់អសកម្មភាពគាត់ឈប់តែពេលអញ្ញាធរប៉ូលីស PM អ្នកកម្មការចម្រុះគេទៅគាត់ឈប់ប៉ុន្តែដល់ទៅពេលគេចេញមកវិញគាត់សាងសង់ដដែលគឺបានន័យថាសាងសង់ក្រោយអញ្ញាធរចូលទៅរហូតដល់យប់យប់មិញដល់ម៉ោង9ជាងបានគាត់ឈប់បាទ9ជាងគាត់ឈប់បាទឥឡូវយើងសួរថាតើមន្ត្រីយើងទៅធ្វើគំរូឲ្យពលរដ្ឋយ៉ាងដូចម្ដេចបើខ្លួនជាប្រធានមន្ត្រីសុខាភិបាលមួយរូបប្រព្រឹត្តបទល្មើសអត់ស្ដាប់សង្គមអត់ស្ដាប់ច្បាប់អត់គោរពតុលាការអត់គោរពអញ្ញាធម៌បែបនេះតើយើងរស់នៅក្នុងសង្គមបែបណាយកលុយយកអំណាចយកតួនាទីទៅជះអាងឯងអាងប្រាប់ទៅអន្តរាគមទៅអង្គរក្សណៈដឹកនាំកំពូលឲ្យទេមកខ្ញុំបានសូមអង្វរអង្គរៈអ្នកដងកពូលថាសូមទុកឲ្យខ្ញុំធ្វើការខ្ញុំអត់ទទួលវត្តធរអន្តរាគមពីអ្នកណាទាំងអស់រឿងខុសថាខុសរឿងត្រូវថាត្រូវមិនពេញចិត្តខ្ញុំកំឡៃខ្ញុំប្លុកខ្ញុំចោលចោះខ្ញុំអត់ត្រូវការអ្នកធំណាមកអន្តរាគមរឿងខុសច្បាប់ជាមួយខ្ញុំទេណាខ្ញុំអត់ត្រូវការទេខ្ញុំអត់មានទៅនិយាយបំពល់បំភ្លឺបំភ្លៃទេទុកឲ្យមហាជនគេវិនិច្ឆ័យទៅណាខុសត្រូវពីព្រោះផែមណៈហ៊ាននិយាយគឺផែមណៈមានឯកសារទាំងបាច់នៅក្នុងដៃណាខ្ញុំអត់មានទៅជេរបចោលអ្នកឯងទេខ្ញុំគ្រាន់តែប្រាប់ថាទង្វើអ្នកឯងសាងសង់ផ្ទះហ្នឹងគឺវាខុសច្បាប់ហើយអ្នកណាថាខុសច្បាប់មិនមែនផែមណៈទេគឺជំនាញសូយដីជំនាញសូយដីហើយនឹងតុលាការណាហើយនឹងតុលាការហើយនឹងតុលាការណានឹងតុលាការរួមទាំងអាជ្ញាធរពាក់ព័ន្ធដទៃទៀតគេប្រាប់ថាជាសំណង់ខុសច្បាប់អត់មានច្បាប់ទេណាអត់មានច្បាប់ទេដូច្នេះខ្ញុំបំពល់សង្គមកន្លែងណាខ្ញុំផ្សាយព័ត៌មានមិនពិតកន្លែងណាលើកអំណះអំណាងយកមកបង្ហាញមកលើកអំណះអំណាងយកមកបង្ហាញមកណាអញ្ចឹងបើតាមផ្លូវច្បាប់បុគ្គលណាក៏ដោយមន្ត្រីណាក៏ដោយដែលមិនគោរពនៅសេចក្តីសម្រេចរបស់តុលាការត្រូវប្រឈមមុខនឹងបាត់ល្មើសមួយទៀតគេហៅថាធ្វើឲ្យបាត់ជំនឿលើសេចក្តីសម្រេចរបស់តុលាការនេះគឺជាបាត់ល្មើសព្រមតាន់បាត់ល្មើសព្រមតាន់អញ្ចឹងទង្វើរបស់លោកសេងបញ្ញរិទ្ធប្រធាននាយកសភាបាលខេត្តព្រៃវែងនេះគឺរំលោភទៅលើបាត់គឺជាបាត់ល្មើសព្រំតន់ដែលគាត់ប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់តុលាការជាបាត់ល្មើសធ្វើឲ្យបាត់ជំនឿទៅលើសេចក្តីសម្រេចរបស់តុលាការនេះទង្វើដែលគាត់មើលទៅទង្វើដែលគាត់កំពុងតែធ្វើហ្នឹងគឺយើងបង្ហាញអញ្ចឹងឥឡូវហ្នឹងបានលោកស្រីខៀវណរិនហ្នឹងគាត់បានដាក់ពាក្យប្តឹងទៅព្រះរាជអាជ្ញាដើម្បីឲ្យសំណុំពរឲ្យលោកព្រះរាជអាជ្ញាចាត់ការតាមច្បាប់
ពីព្រោះនៅក្នុងសង្គមមួយកាលណាបើមន្ត្រីមិនគោរពច្បាប់រាជមិនគោរពច្បាប់គ្រប់គ្នាមិនគោរពច្បាប់សង្គមវានឹងកលាប់ចាក់សង្គមនឹងកលាប់ចាក់សួរថាតួនាទីប្រធានមន្ត្រីសុខាភិបាលខេត្តព្រៃវែងនឹងធ្វើស្អីបានមិនគោរពច្បាប់សាងសង់សំណង់អត់មានច្បាប់តឡាកាក៏សម្រេចហាមឃាត់អាជ្ញាធរក៏ចុះថាហាមឃាត់តែអត់ស្ដាប់នៅតែសាងសង់ណានៅតែសាងសង់នៅតែសាងសង់យើងសួរថាតើយើងធ្វើមន្ត្រីដើរចុះខុសស្នាដើរចុះទៅអប់រំប្រជាពលរដ្ឋយ៉ាងដូចម្ដេចបើខ្លួនយើងជាមន្ត្រីយើងអត់គ្រប់ច្បាប់ផងហ្នឹងណាយើងជាមន្ត្រីយើងអត់គ្រប់ច្បាប់ផងហ្នឹងអញ្ចឹងយើងទៅណែនាំប្រជាជនឲ្យគេគ្រប់ຫມិច្ចអញ្ចឹងហើយបានសនំពោឲ្យតឡាការសនំពោឲ្យប្រធានស្ថាប័នលោកពូមុំមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលមេត្តាពិចារណាអំពីទង្វើបុគ្គលរឿងនេះជារឿងបុគ្គលមិនមែនជារឿងស្ថាប័នទេប៉ុន្តែបុគ្គលដែលមានតួនាទីនៅធំនៅក្នុងស្ថាប័នប្រធានស្ថាប័នគួរពិនិត្យពិចារណាហៅអប់រំឬក៏ណែនាំដោយជំនាញប្រការណាមួយដើម្បីជៀសវាងកុំឲ្យគេវាយប្រហារមកលើស្ថាប័នសុខាភិបាលវាយប្រហារមកលើមន្ត្រីបរដ្ឋាភិបាលពីព្រោះរឿងនេះជាទង្វើធ្វើផ្ទះខុសច្បាប់នេះគឺជាទង្វើរបស់បុគ្គលហើយគ្មានស្ថាប័នគ្មានអ្នកធំណាគ្រប់គ្រងទេគ្មានអ្នកធំណាគ្រប់គ្រងទេបាទមានវប្បធម៌អន្តរកម្មតិចតួចពីនេះពីនោះប៉ុន្តែមកអន្តរកម្មខ្ញុំហាមខ្ញុំមិនឲ្យផ្សាយខ្ញុំមិនមែនជាអ្នកកសែតស៊ីឈ្នួលទេណាខ្ញុំមិនអ្នកកសែតស៊ីឈ្នួលទេហើយ Facebook ផេកវណ្ណៈអត់មានរណបនៅក្រោមអ្នកណាទាំងអស់អត់មាននៅក្រោមបញ្ជារបស់អ្នកធំណាថ្នាក់ដឹកនាំណាទេគឺឯករាជ្យនិយាយអ្វីអ្វីឯកទៅលើគោលការណ៍សច្ចៈទៀងត្រង់និងឯកសារមិនមែននិយាយតាមអារម្មណ៍មិនមែននិយាយតាមការយល់ឃើញមិនមែននិយាយលើគេថាគឺនិយាយទៅលើឯកសារណាមិនពេញចិត្តយកឯកសារមកតតាំងគ្នាឲ្យបំភ្លឺបើមិនពេញចិត្តបំភ្លឺចង់ប្រដងប្រដងចោះតែខ្ញុំមានឯកសារសម្រាប់ទៅបំភ្លឺចាប់ទៅបំភ្លឺណាយប់មិញហ្នឹងមានអស់ហើយចាំខ្ញុំចូលអានមើលខមមិនបន្តិចអូគេវាយប្រហាខ្លាំងណាគេ deal យើងខ្លាំងណាសត្វផែងវណ្ណៈហ្នឹងស្អីវាលយត្រង់ស្អីហៅផែងវណ្ណៈសត្វអាឆ្កែគាត់ហ្នឹងអ្នកលក់ទូរស័ព្ទបាទតិចទៀតខ្ញុំហៅឈ្មោះគាត់ឡើងហើយអ្នកលក់ទូរស័ព្ទនៅអ្នកលឿងហើយខ្ញុំត្រូវតែទៅជួបគាត់ពីព្រោះគាត់ឲ្យខ្ញុំប្រយ័ត្នខ្លួនខ្ញុំត្រូវតែទៅជួបពីព្រោះខ្ញុំចុះឡើងមូលដ្ឋាននៅស្រុកមេសាងខេត្តព្រៃវែងអញ្ចឹងខ្ញុំអត់មានបបាក់អីដែលត្រូវគិតទេណាមិនហើយក្រុមអ្នកលក់ទូរស័ព្ទម្នាក់មកគម្រាមខ្ញុំអីនេះខ្ញុំអត់មានព្រឺសបល់ទេបាទខ្ញុំអត់មានព្រឺសបល់សោះណាហើយតិចកុំថាគម្រាមចូលមកជេរលៀបពណ៌ប៉ុណ្ណឹងថាហើយវណ្ណៈអីភ័យព្រួយឈប់លែងហ៊ានផ្សាយលែងហ៊ាននិយាយអត់មានទេណាខ្ញុំអត់មានទៅឈឺក្បាលហាលថ្ងៃជាមួយពួកនំទេខ្ញុំមើលសិនមានខមមិនមកយប់មិញហើយមកគម្រាមចំខ្ញុំអីនេះខ្ញុំដែរខ្លាចពីណាណាខ្ញុំដែរខ្លាចពីណាវាគម្រាមខុសមនុស្សវាស្មានតែគម្រាមគេទៅគេខ្លាចហ៎ណាអញ្ចឹងមកខ្ញុំប្រាប់ថាកោះហូចម៉ោចម៉ែឪដូនតាវាមកគម្រាមទៀតក៏ខ្ញុំអត់មានខ្លាចដែរខ្ញុំទៅបង្ហាញពីព្រោះហ្នឹងมันខុសពីរឿងអង្គរៈរបស់អភិបាលអតីតអភិបាលខណ្ឌសែនសុខមុនទេគម្រាមរវាយខ្ញុំក្បាលស្បែកជើងខ្ញុំបើកឡានទៅឲ្យវាយដល់កន្លែងចុងក្រោយមកលិទ្ធជង្គង់សុំខ្ញុំសុំទោសខ្ញុំដល់ផ្ទះបាទខ្ញុំមានតែខ្លាចទេណាណាអង្គរៈកាលហ្នឹងអង្គរៈអភិបាលតកងឡានឯអង្គរៈទេអភិបាលខណ្ឌសែនសុខខ្ញុំរិះគន់ស្អីទេចូលមកជេរខ្ញុំអូគម្រាមវាយខ្ញុំក្បាលស្បែកជើងមានអីខ្ញុំបើកឡានទៅឲ្យវាយដល់ខណ្ឌមានហ៊ានវាយខ្ញុំណាឥឡូវនេះប៉ះមកមួយទៀតហើយឈ្មោះអីស្អីចំណានលក់ទូរស័ព្ទបាទចំណានលក់ទូរស័ព្ទគេគម្រាមខ្លាំងណាស់គេថាឲ្យខ្ញុំទៅអ្នកលឿងទៅណាណាគេហៅថាអាឆ្កែទ្រាន់តែគេទេប្រាប់ថាលោកសេងបញ្ញរតត្រូវជាកូនលោកសេងឈួនក៏ជឿគេដែរអាឆ្កែឯងធ្វើការស្អីកើតបើចេះតែស្ដាប់គេហើយមកផ្សាយបែបហ្នឹងអញទទួលមិនបានទេវើយផ្សាយហើយអាងសុំទោសប្រយ័ត្នវើយណានេះគឺជាសម្ដីរបស់អីឈ្មោះអីចំណានលក់ទូរស័ព្ទដៃទាន់សម័យនៅអ្នកលឿងបាទខ្ញុំទៅហើយខ្ញុំឡាយវីដេអូឲ្យបងប្អូនទាំងអស់គ្នាទៅណាខ្ញុំនឹងនាំបងប្អូនមកចំនួនទៅ
មិនមែនទៅគម្រាមទៅធ្វើបាតកម្មវាយផ្ទះអ្នកលោកទូសាប់ទេគឺទៅរកការពិតថាតើគាត់ឲ្យខ្ញុំប្រយ័ត្នរឿងអីខ្ញុំខុសអីណាពីព្រោះខ្ញុំចូលចិត្តណាមនុស្សដែលចេញមកទីសទីភ្លឺអញ្ចឹងណាទីភ្លឺអញ្ចឹងហើយចង់លងិតក៏ស្វាគមន៍បានដែរអត់អីទេហើយម្នាក់មានសមត្ថភាពគ្រប់គ្រាន់ការពារទាំងផ្លូវលងិតទាំងផ្លូវភ្លឺធ្វើអីក៏បានដែរណាមិនធ្វើមកឈ្មោះលក់ទូរស័ព្ទនៅអ្នកលឿងប៉ុណ្ណឹងហើយម្នាក់អត់មានអីព្រឺសបល់ទេណាឈ្មោះស្អីនេះឈ្មោះចំណានលក់ទូរស័ព្ទដៃតនសម័យថានៅអ្នកលឿងណាអូគេខ្លាំងណាគេប្រមានថាឯងទៅលឿនគេហៅខ្ញុំសិតតែឆ្កែឥឡូវហ្នឹងខ្ញុំវាត្រូវចុះទៅអ្នកលឿងហ្នឹងថ្ងៃចុះទៅព្រៃវែងហ្នឹងថ្ងៃ18ឬថ្ងៃ19ព្រោះខ្ញុំត្រូវទៅសម្ពោធសមិទ្ធផលនៅក្នុងមូលដ្ឋានរបស់ខ្ញុំក៏ប៉ុន្តែខ្ញុំអត់ទាន់ទៅទេខ្ញុំកម្មវិធីត្រូវទៅថ្ងៃហ្នឹងថ្ងៃ19ប៉ុន្តែរឿងឈ្មោះស្អីនីគម្រាមនេះខ្ញុំនឹងទៅមុនកាលកំណត់ទៅទាំងអស់គ្នាអត់អីទេយើងទៅកុំបារម្ភអត់អីទេបងប្អូនយើងទៅខ្ញុំនឹង live វីដេអូទៅដល់កន្លែងអ្នកលក់ទូរស័ព្ទហ្នឹងម្ដងបាទខ្ញុំចូលទៅដីព្រៃវែងព្រៃវែងដីខ្ញុំទៅបាទមិនមែនអាណាស៊ីសាច់ខ្ញុំកុំភ័យបងប្អូនទុកឲ្យខ្ញុំទៅបាទទុកឲ្យខ្ញុំទៅខ្ញុំទៅអញ្ចឹងអ្វីហើយបើមានម្នាក់ណាទៀតនេះឈ្មោះស្អីទេក្មេងស្រីចូលមកថាខ្ញុំហ្នឹងស្អីអាក្រមបដិវត្តពណ៌អាក្រមក្បត់ជាតិអាក្រមសង្គ្រោះជាតិយោជេចុយម៉ែជេអញ្ចឹងខ្ញុំក៏ហុចលិខិតដែលខ្ញុំប្រធានបកខេត្តព្រៃវែងនិងសម្ដេចក្លាហោមថ្លែងចំណរគុណខ្ញុំដែលខ្ញុំជួយការងារមូលដ្ឋាន70000ដុល្លារហ្នឹង70000ជាងដុល្លារហ្នឹងឲ្យមើលទៅក៏លែងហ៊ានងើបក្បាលមកទៅក៏បាត់ទៅអាគាត់ហៅទៅឥឡូវការងារខ្ញុំមានច្រើនណាកុំភ័យរឿងទៅគង់ទៅទេណាទៅគង់ទៅទេកុំភ័យផែងម្នាក់នេះមនុស្សងាប់ហើយក្បាលអាទេភ្លើងក៏ទាត់ដែររឿងអីគ្រាន់តែអ្នកលោកទូរស័ព្ទប៉ុណ្ណឹងខ្លាចណាអត់មានអីរឿងត្រូវខ្លាចពួកអស់ហ្នឹងទេណាឲ្យប៉ពួកគេនឹងប្រមូលមកប្រមាណក្បាលណែផែងម្នាក់ទៅអញ្ចឹងបងប្អូនណានៅអ្នកលឿងពេលផែងម្នាក់ទៅផែងម្នាក់ live វីដេអូឲ្យទៅហើយ live វីដេអូទៅដល់អ្នកលឿងបាទឲ្យពីព្រោះខ្ញុំធ្វើការដើម្បីសង្គមមួយនេះមិនមែនដើម្បីម៉ែឪខ្ញុំទេគឺដើម្បីកែប្រែមនុស្សអាក្រក់ឲ្យងាកមកធ្វើល្អកែប្រែមនុស្សខូចឲ្យមកគ្រប់ច្បាប់ទាំងអស់គ្នាបាទគ្រប់ច្បាប់ទាំងអស់គ្នាយើងមិនអាចបិទភ្នែកឲ្យមន្ត្រីខិលខូចមកចំនួនប្រព្រឹត្តអំពើល្មើសឲ្យមហាជនគេជេរមកដល់ថ្នាក់ដឹកនាំទេឲ្យគេជេរដល់ថ្នាក់ដឹកនាំទេយើងត្រូវតែការពារមន្ត្រីល្អត្រូវតែការពារសង្គមមួយនេះហើយត្រូវតែទីទៀននៅមន្ត្រីដែលធ្វើបំពានច្បាប់មន្ត្រីដែលធ្វើបំពានច្បាប់ណាចង់អាណាចោទថាបំពុលឯងបំពុលទៅណាខ្ញុំលេង Facebook តាំងពីម្នាក់ឯងរហូតដល់មនុស្សរាប់ម៉ឺនរាប់សែនណាសូមរាប់អានជាមិត្តខ្ញុំមិនមែនសេរីដើរប្រព្រឹត្តអំពើល្មើសច្បាប់នៅក្នុងសង្គមទេណាសុខចិត្តលះបង់សេចក្តីសុខខ្លួនឯងដើម្បីមនុស្សទូទៅនៅក្នុងសង្គមខ្ញុំអត់មានចង់បានអីទេការងារក៏ខ្ញុំមិនយកស្អីក៏ខ្ញុំមិនយកដែរខ្ញុំរស់នៅខ្លួនឯងបានហើយខ្ញុំគ្រាន់តែចង់ឲ្យសង្គមមួយដែលមានមនុស្សខលខូចច្រើនងាកមកធ្វើអំពើល្អវិញទេចង់បានតែប៉ុណ្្នឹងទេអត់ចង់បានអីលើសហ្នឹងទេបាទអញ្ចឹងទេគម្រាមរបស់ពួកឯងគ្មានប្រសិទ្ធភាពទេផែងម្នាក់ទៅហើយកុំថាផែងម្នាក់ទៅមិនសមរឿងផែងម្នាក់ផ្ញើសារពីទីនេះទៅហើយផែងម្នាក់ទៅគ្រាន់តែសួររកហេតុផលឲ្យខ្ញុំប្រយ័ត្នរឿងអីហើយហៅខ្ញុំមកឆ្កែហ្នឹងវាយ៉ាងម៉េចអីវាយ៉ាងម៉េចណាខ្ញុំទៅហើយខ្ញុំមិនមែនទៅតែឯងទេខ្ញុំនឹងប្រាប់ទៅសមត្ថកិច្ចខ្ញុំប្រាប់ទៅអាជ្ញាធរខ្ញុំប្រាប់ទៅកងរាជអាវុធហត្ថដើម្បីនាំខ្ញុំទៅជួបមិនមែនខ្ញុំទៅគម្រាមទេគឺខ្ញុំទៅក្នុងនាមតាមផ្លូវច្បាប់ដើម្បីឲ្យទៅដល់ចំណានលក់ទូរស័ព្ទដៃហ្នឹងណាគាត់វាអស់ចាប៉ុណ្ណាអេគាត់ហៅខ្ញុំសិតតែឆ្កែខ្ញុំមិនទៅខឹងគាត់ទេបាទគាត់ហៅខ្ញុំសិតតែឆ្កែហើយគម្រាមឲ្យខ្ញុំប្រយ័ត្នខ្លួនអើយភ័យណាអូនអើយបងភ័យណាមនុស្សសល់ពីងប់តាំងពីអា3ទៅនេះមនុស្សនេះតាំងកប៉ិតវាត្រូវងប់តាំងពីពេលទៅច្បាំងនៅសមរភូមិនោះណាអត់មានអីត្រូវទៅព្រឺសបល់មួយអាអ្នកលក់ទូរស័ព្ទនៅអ្នកលឿងនឹងទេណាផៃម្នាក់អស់ថ្ងៃមានស្អីហើយចាំបាច់ទៅគម្រាម
លោកទូរស័ព្ទសោះលោកទូរស័ព្ទសោះហ៊ានគម្រាមផែងម្នាក់ទេបើធ្វើខុសគេគម្រាមចោះណាភ័យឬសូគេគម្រាមភ័យចឹងព្រឹកនេះផ្ញើសារទៅប្រាប់ថាផែងម្នាក់អត់ខ្លាចទេអូធម្មតាទេគេហ៊ានធ្វើល្មើសច្បាប់ប៉ុណ្ណេះហើយគេមានរឿងអីទៅខ្លាចបាទគេអត់មានរឿងអីទៅខ្លាចទេមានអីត្រូវខ្លាចទេអរគុណហើយបងប្អូនកុំបារម្ភដីអ្នកលឿងខ្ញុំលើកទូរស័ព្ទតែមួយម៉ាត់ទេបងប្អូនមកច្រើនណាស់គេមិនមែនមកទៅធ្វើបាតកម្មប្រឆាំងនឹងស្អីអ្នកលក់ទូរស័ព្ទហ្នឹងទេគេមកគ្រប់គ្រងខ្ញុំពេលខ្ញុំចេញទៅខ្ញុំប្រាប់ហើយថាតើបុគ្គលលេង Facebook ម្នាក់ហ្នឹងមានគេគ្រប់គ្រងឬមិនគ្រប់គ្រងពេលខ្ញុំទៅដឹងហើយខ្ញុំទៅបាទឥឡូវយើងសូមឆ្លេះប៉ុណ្ណឹងកុំយករឿងទៅនិយាយជាមួយនឹងពួកអត់ប្រយោជន៍ហ្នឹងយើងគ្រាន់តែប្រាប់ចំហថាយើងទៅកុំភ័យណាយើងអត់ខ្លាចទេណាយើងអត់ខ្លាចទេយើងអត់ខ្លាចទេបើខ្ញុំខ្លាចខ្ញុំមិនមែនដើរគ្រប់កន្លែងដើរតែម្នាក់ឯងទេបើកឡានតែខ្លួនឯងទេចង់ធ្វើអីមកផ្លូវល្ងឹតក៏បានអីក៏បានដែរណាផៃម្នាក់បើកតែខ្លួនឯងឲ្យទៅកន្លែងណាប្រហោះ Facebook check in ឲ្យគេដឹងរហូតណាឥឡូវនេះថ្ងៃ18 19ចុះទៅព្រៃវែងចង់ទៅអីទៅភូមិតាពាំងព្រះទី2ពាំងព្រះ1ឃុំព្រៃខ្នេះស្រុកមេសាងខេត្តព្រៃវែងចង់ស្ទាក់អីស្ទាក់ទៅពេលបើកឡានទៅដល់លើស្ពានអ្នកលឿងឡាយឲ្យមើលទៀតចង់ស្ទាក់ចង់ធ្វើអីធ្វើទៅវាមិនដែរស៊ីមនុស្សអាខ្នងអីខ្នងទៅធំអីធំទៅវាមិនដែរមកក្របងប់ភ្លាមទេវ៉េខ្ញុំនិយាយដោយស្មោះត្រង់ជាមួយបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំមិនដែលកោតខ្លាចញញើតនឹងទង្វើល្មើសច្បាប់ណាមួយបង្កឡើងអ្នកមានអំណាចអ្នកមានលុយទេណាឲ្យតែឃើញខុសគឺខ្ញុំថាខុសឃើញត្រូវគឺខ្ញុំថាត្រូវណាខ្ញុំអត់មានទៅស៊ីឈ្នួលដើរបំពុលសង្គមអីទៅយកបញ្ហាអយុត្តិធម៌បោះអីយកមកធ្វើអាជីវកម្មទេអត់ត្រូវការទេណាគឺខ្ញុំមានសមត្ថភាពគ្រប់គ្រាន់ក្នុងការរស់ដោយកិត្តិយសបាទមិនមែនរស់ពាក់គ្រឿងអេសរៈយោះពេញខ្លួនឲ្យគេជេរទេបាទឲ្យគេជេរទេអរគុណណាស់បងប្អូនទាំងអស់គ្នាដែលតែងតែចូលមកមើលអ្វីដែលខ្ញុំផ្សាយបន្តផ្ទាល់ហើយនិយាយអំពីបញ្ហាសង្គមហើយថ្ងៃនេះថ្ងៃសៅរ៍ថ្ងៃឈប់សម្រាកបាទសូមជូនពរបងប្អូនចូលធ្វើដំណើរទៅទីជិតឆ្ងាយសូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសការបើកបរសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាហើយមានការយោគយល់គ្នាទៅវិញទៅមកក្នុងការបើកបរណាហើយរឿងទៅថ្ងៃណានោះចាំខ្ញុំប្រាប់ខ្ញុំអត់មានលាក់ទេងាប់ហើយបងប្អូនអត់បារម្ភអីទេបាទខ្ញុំមិនជឿតែអ្នកលោកទូរស័ព្ទម្នាក់ហ៊ានស៊ីខ្ញុំទេបាទមានស៊ីខ្ញុំទេបាទស៊ីខ្ញុំទេអញ្ចឹងអរគុណណាស់បងប្អូនទាំងអស់គ្នាជម្រាបលា